xua lục vong tục thay bạn. Đây rừng phê cho chân thời nó. Bạn miễn ấy bằng thêm tiết bạn. Tầm lông mi
មូលចេញហ្នឹង300បាទ300ជាងបាទបាទហើយសង្គមគ្រៀមហ្នឹងឡើង400ជាង7500ដែរបាទតែថាឈ្មោះនឹងបន្តទៅចេញហ្នឹងបាទអញ្ចឹងពីឆ្នាំមុនដែលគាត់ធ្វើហ្នឹងក្នុង1ហិកតាបាទបានបាទ10តោនដល់15តោនក្នុង1ហិកតាច្រើនបាទតែចូលមកក្នុងឆ្នាំនេះបាទក្នុងឆ្នាំនេះហ្នឹងគឺក្នុង1ហិកតាហ្នឹងបានតែ5ទៅ6តោនទេបាទបាទជាងការដែលផលដែលគាត់ខំធ្វើហ្នឹងគឺវាធ្លាក់ចុះបាទតែហាងឈីងដែលមើលវិញគឺបានថ្លៃបាទបាទគួរអាចដល់អ្នកវិជ្ជាបរដ្ឋដែលប្រកបនៃមុខរបរកសិកម្មហ្នឹងគាត់អាចទទួលយកបានបាទតែក្រោយមកវិញឆ្នាំហ្នឹងគឺថយថយខ្លួន1ហិកតាទៅសល់តែ5ទៅ6តោនតែប៉ុណ្ណោះទេមានន័យថាថយសឹងពាក់កណ្ដាលហើយបាទថយពាក់កណ្ដាលបាត់ពាក់កណ្ដាលបាទម្យ៉ាងដែរអឺបាទថយថយបរិមាណនៃការផលិតក៏ប៉ុន្តែទទួលបានតម្លៃនឹងសមរម្យបាទទទួលបានតម្លៃសមរម្យអត់គួរតែតែគាត់ទទួលយកបានបាទបាទគាត់អាចទទួលយកបានត្រូវហើយព្រោះតម្លៃគួរសមហើយហើយក្នុងមកគុំមកគុំមិនមែនតិចគីឡូទេសឹងថាតម្លងយើងថាមកមើមប្រព័ន្ធកដៃសឹងចិត្តមកគីឡូហើយណាបាទបាទហើយឆ្នាំនេះប្រព័ន្ធទឹកគួរដៃប៉ុណ្ណឹងទេដល់ឆ្នាំទៅទឹកគួរជើងអូបាទបាទហ្នឹងហើយវាស្រ័យទៅលើសន្តានដីដែរដីដែលមានលក្ខណៈផុយល្អអញ្ចឹងទៅគ្នាចុះនោះក៏បានធំបានល្អទៅតាមនឹងដែរអរគុណណាស់លោកវងសុភីលោកមានតែប៉ុណ្្នឹងទេឬមួយក៏មានអ្វីត្រូវបន្ថែមទៀតបាទបាទចឹងតែទៅរួចគាត់បានបំពេញទៀតថាចឹងឆ្នាំក្រោយគាត់នឹងពង្រីកដីបាទពីដីហ្នឹងឲ្យបានច្រើនហើយក៏តាមហ្នឹងក៏តាមដូចថាមិនមែនតាមអត់មានទៅឈួរទេអញ្ចឹងក៏គាត់ពង្រីកដីឲ្យច្រើនឲ្យធំនឹងជួលបាទជួលប្រាក់ពន្ធឬអាកន្លែងថងហ្នឹងបាទបាទដាក់ដាំដើម្បីថាក្រែងឆ្នាំក្រោយហ្នឹងតម្លៃហាងឆេងទំនោកហ្នឹងបានខ្ពស់ទៀតប្រហែលឆ្នាំនេះបាទគាត់ក៏អាចធុះធារដែរបាទបាទនឹងការលើកឡើងរបស់ជាបរតដែលគាត់បានបង្កបង្កើតថោតាមទំនោកទំនោកបាទទំនោកតាមជាខាត់ចំដៃហ្នឹងបាទលោកវងសុភីតកតងតនឹងការដាំទំនោកថាតើក្នុងការដាំដុះរបស់គាត់ប្រមាណខែទៅគាត់ទទួលបានផលបាទការដាំហ្នឹង6ទៅ7ខែដែរបាទបាទអញ្ចឹងស្តៀងតែយើងធ្វើស្រូវនៅភាសាដែរเนาะបាទស្តៀងធ្វើស្រូវភាសាដែរបានទទួលផលការដាំដំឡូងនេះវាក្រាន់បើជាងការដែលយើងធ្វើស្រែបាទធ្វើស្រែបើសិនជារាំងដូចឆ្នាំនេះចប់បាទផលហ្នឹងគឺអត់បានដែរបាទបាទអរគុណលោកវងសុភីនេះគឺជាចំណុចមួយដ៏សំខាន់ណាស់ហើយក៏អរគុណសម្រាប់អាជីវករទាំងឡាយដែលចូលមកជួយទិញកសិផលរបស់បងប្អូនប្រជាកសិករហើយលើកតម្លៃណាដែលអាចធ្វើឲ្យប្រជាកសិករយើងលោកទទួលយកបានបើទោះបីជាទិន្នផលទទួលបានបាត់ពាក់កណ្ដាលក៏ប៉ុន្តែគាត់លក់ទៅបានថ្លៃគួរសមដែលជាហេតុធ្វើឲ្យគាត់អាចទទួលបានអាជីវភាពល្អប្រសើរពីមួយឆ្នាំទៅមួយឆ្នាំផងដែរអរគុណណាស់លោកវងសុភីសម្រាប់សេចក្តីរាយការណ៍ប្រកបដោយសារៈសំខាន់មួយនេះបាទហើយសូមលោកតាមដានបន្ថែមទៀតបាទតើសូមជួយបន្តបន្តិចទៀតបាទបាទសូមចេញបាទសូមចេញបាទចឹងការសង្គមពណ៌របស់ខ្ញុំក៏ដូចការសង្គមពណ៌ទៅដល់អាជ្ញាធរគ្រប់បណ្ដាលឃុំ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 សង្កាត់សង្ខេបបាទសូមឲ្យប្រជាពលរដ្ឋទាំងអស់បាទងាកមកវិញកុំទៅប្រកបកាប់ឈើកាប់ព្រៃបាទលោកអីយើងសូមបងប្អូនប្រជាពលរដ្ឋបាទងាកមកវិញដើម្បីយើងបង្កបង្កើតផលដាំដំណាំកម្លោងកសិកម្មឬមួយធ្វើស្រែចម្ការវិញបាទនៅឆ្នាំ2004និង2005ដែលខ្ញុំបានទៅរស់នៅក្នុងស្រុកសៀមប៉ាងនោះគឺបងប្អូនប្រជាពលរដ្ឋនៅក្នុងស្រុកសៀមប៉ាងអត់មានទៅរកអីទេគាត់ធ្វើស្រែលក់ស្រូវបាទបាទស្រូវបានមានខ្សែកខ្សែពាក់តែមកដល់ដល់បច្ចុប្បន្ននេះគាត់ប្រកបមុខរបរទៅកាប់ឈើយកមកលក់ទៅបែរជាជីវភាពធ្លាក់ក្រោយវិញបាទបាទបាទនឹងការសំណូមពររបស់ខ្ញុំក៏ដូចជាអាជ្ញាធរបានចង់ពង្រឹងបាទពង្រឹងដូចជានៅក្នុងសកម្មភាពខាងហ្នឹងការលើកឡើងណែនាំរបស់បងប្អូនប្រជាពលរដ្ឋហ្នឹងឈប់ឲ្យទៅចូលប្រកបមុខរបរកាប់ឈើលក់អីមកដើម្បីមកធ្វើស្រែចម្ការវិញបាទទីខ្ញុំបាទវងសុភី
ីរាជការពីខេត្តស្ទឹងត្រែងបាទសូមជម្រាបលាអរគុណលោកវង្សសុភីដែលបានផ្ដល់នៅគំនិតយោបល់ក៏ដូចជាការសំរុំពោទៅដល់បងប្អូនប្រជាពលរដ្ឋបាទធម្មតាទេប្រទេសជើងគឺជាប្រទេសដែលអំណោយផលណាស់ទៅលើវិស័យកសិកម្មដូច្នេះយើងរួមគ្នាបាទក៏ដូចជាបងប្អូនប្រជាកសិករលោកបង្កើននៃការដាំដុះបន្ថែមទៀតបាទជាជាង